សូមជូននិទានរឿងព្រេងខ្មែររឿងសត្វឥន្ទ្រីរបស់ព្រះឥសូរកាលពីព្រេងនាយមានសត្វឥន្ទ្រីមួយជាទីគាប់ព្រះទ័យនៃព្រះឥសូរបើសត្វឥន្ទ្រីនេះវាចង់បានអ្វីៗក្តីឬចង់ស៊ីសាច់សត្វណាក្តីវាទូលព្រះឥសូរថាវាយកសុបិនត្រូវស៊ីសាច់សត្វនោះព្រះឥសូរក៏ចេះតែជឿតាមហៅសត្វមកឲ្យវាស៊ីតែរឿយៗសត្វទាំងឡាយមានគោក្របីជាដើមកើតក្តៅក្រហាយនឹងសត្វឥន្ទ្រីនេះមហិមាតែពុំហ៊ានថាអ្វីព្រោះខ្លាចអំណាចព្រះឥសូរជាម្ចាស់លើលោកសត្វនោះថ្ងៃមួយសត្វឥន្ទ្រីនេះវាចង់ស៊ីសាច់ស្ដេចដំរីទៅវាទូលព្រះឥសូរថាវាយកសុបិនត្រូវស៊ីសាច់ដំរីសព្រះឥសូរក៏ជឿតាមទើបឲ្យបំរើទៅប្រាប់ដំរីសម្ដាយនឹងកូនថាឲ្យទៅលាងខ្លួនឲ្យស្អាតហើយឲ្យចូលមកក្នុងវេលាព្រឹកនេះឲ្យសត្វឥន្ទ្រីគេស៊ីត្បិតគេយកសុបិនត្រូវត្រង់រូបខ្លួនឯដំរីសម្ដាយនឹងកូនកាលណាបើឮថាព្រះឥសូរឲ្យហៅខ្លួនទៅឲ្យសត្វឥន្ទ្រីស៊ីដូច្នោះក៏ផិតភ័យនឹងសេចក្តីស្លាប់នោះមហិមានាំគ្នាយំសោកវិយោគទៅផ្សេងៗពុំដឹងថាបើទៅរកលោកណាមេត្តាជួយដោះស្រាយនៃជីវិតអាត្មាខ្លួនក៏នាំគ្នាដើរចុះទៅក្នុងទឹកស្រះដើម្បីនឹងងូតទឹកដោះលាងកាយគ្រានោះមានសត្វទីទុយមួយទុំលើមែកឈើបានឃើញដំរីសម្ដាយនឹងកូនដើរយំសោកដូច្នោះក៏សួរទៅថាណែបងដំរីសអ្នកមានទុកទោសសមណោះព្រោះហេតុអ្វីដំរីសម្ដាយនឹងកូនក៏ថ្លែងសេចក្តីទុកប្រាប់ទីទុយតាំងពីដើមដល់ចប់សពគ្រប់ប្រការទីទុយឮដូច្នោះក៏ថាឱព្រះឥសូរលោកម្តេចក៏ប្រកបដោយឆន្ទាគតិគឺលំអៀងច្បាប់លំអៀងសេចក្តីទៅតាមសេចក្តីស្រឡាញ់ទៅជឿស្ដាប់តែពាក្យសត្វឥន្ទ្រីឱ្យយាយីគេឯងទៀតដូច្នោះដំរីសតបថាឱអ្នកទីទុយអើយខ្ញុំនេះឥតទីពឹងពុំអ្នកសោះឡើយសូមអ្នកមេត្តាជួយសង្គ្រោះដោះដូរជីវិតខ្ញុំឲ្យរួចពីភ័យម្ដងនេះទៅលោកម្ចាស់ខ្ញុំម្ដាយនឹងកូននៅជាខ្ញុំបំរើអ្នកឯទីទុយកើតចិត្តមេត្តាករុណាក៏ឆ្លើយទទួលថាអើបើដូច្នោះអ្នកឯងឆ្លើយទទួលសារភាពថាជាបាវខ្ញុំចុះខ្ញុំឯងនឹងទៅនិយាយកែតាមកលឧបាយនឹងព្រះឥសូរមើលម្ដងដំរីសក៏ព្រមតាមហើយឲ្យទីទុយជីះទុំលើក្បាលកូនដំរីចរទៅកាន់ដំណាក់ព្រះឥសូរដល់ភ្នំកៃលាស់មហាឋានដល់ហើយទីទុយក៏ចុះចាក់ក្បាលដំរីសចូលទៅទៀបបាលាំងទីនាងព្រះឥសូរហើយទូលថាបបិទ្ធព្រះអង្គជាកំពូលលោកព្រះអង្គមានការអ្វីបានជាទ្រង់ហៅដំរីសជាបាវខ្ញុំទូលព្រះបង្គំមកនេះមានហេតុភេទយ៉ាងណាព្រះករុណាព្រះឥសូរឆ្លើយថាអើទីទុយបើឯងនេះត្រូវដល់សេចក្តីស្លាប់ហើយក្នុងថ្ងៃនេះត្បិតសត្វឥន្ទ្រីគេយល់សុបិនថាត្រូវបរិភពសាច់ដំរីហេតុទើបយើងឲ្យដំរីសជាបាវឯងមកឲ្យគេស៊ីទីទុយតបថាខ្ញុំទានឯកិរិយាយល់សុបិនរបស់សត្វឥន្ទ្រីនោះ
ជាទៀងពិតប្រកបព្រះអង្គយកជាប្រមាថណាស់ទៅឬយ៉ាងដូចម្ដេចអើទីទុយសត្វអន្ត្រីនោះគេយល់សុបិនហើយយល់សុបិននោះនិមិត្តទៀងពិតណាស់ហើយយកជាប្រមាណបានក្រាបទូលព្រះបង្គំជាខ្ញុំជឿតាមព្រះបន្ទូលដែលទ្រង់ជឿសុបិនសត្វអន្ត្រីនោះដំរីបើខ្ញុំព្រះករុណាពិសេសក៏គួរស្លាប់ហើយខ្ញុំម្ចាស់នាំមកថ្វាយឲ្យទ្រង់ប្រទានដំរីសឲ្យសត្វអន្ត្រីគេបរិភោគចុះតែខ្ញុំល្អងធូលីព្រះបាទយប់មិញនេះមានធរៈដើរចាប់ក្តាមបរិភោគពំបានទទួលទានដំណេកសោះបើដូច្នោះសូមមេត្តាអត់ទោសសូមទទួលទានដំណេកបានមួយស្រលេតសិនហើយសូមខ្ញុំនាំបាវទៅឲ្យសត្វអន្ត្រីនោះស៊ីថាហើយទីទុយក៏ធ្វើជាថ្មិចភ្នែកសងំដេកបន្តិចទីទុយក៏ធ្វើជាភ្ញាក់ឡើងហើយពុតខ្លួនពុតប្រាណសិតស្លាប់ធ្វើកិយារិទ្ធរាយហើយទូព្រះអេសូថាសូមទ្រង់មេត្តាប្រោសទូព្រះបង្គំជាខ្ញុំទទួលទានដំណេកអំបញ្ញមិញនេះទៅយោសុបិនល្អណាស់ជាសុបិនមង្គលហៅសុភៈនិមិត្តព្រះអេសូក៏សួរថាបើឯងយោសុបិននោះដូចម្តេចចូលនិយាយទៅមើលទីទុយក៏ទូថាសុបិនទូព្រះបង្គំជាខ្ញុំនេះមានសេចក្តីប្លែកណាស់ស្ទើរតែមិនហ៊ាននិយាយមើលឯងនិយាយទៅមើលសុបិនឯងនោះយ៉ាងណាសូមទានសុបិននោះឃើញថាស្ដេចនាងឧមាភគវតីជាព្រះរាជមហេសីល្អងធូលីព្រះបាទនេះស្រឡាញ់ខ្លួនខ្ញុំព្រះករុណាពិសេសល្អងធូលីព្រះបាទក៏ប្រោសប្រទានឲ្យមកជាភរិយាខ្ញុំសុបិនខ្ញុំនេះទៀងពិតប្រកបណាស់យកជាប្រមាទបានបើដូច្នោះសូមល្អងធូលីព្រះបាទហៅប្រនាងឧមាភីកវេតីនោះព្រះរាជទានឲ្យទូបង្គំជាខ្ញុំទុកជាព្រះគេរបស់ព្រះករុណាពិសេសព្រះអេសូឮដូច្នោះក៏តូចព្រះរាជហាតីទៅប្រាស់ថាអាឯងយោសុបិននេះតែផ្ដាស់ទេយើងនឹងយកជាប្រមាទពំបាននឹងជឿស្ដាប់ពំបានទេអាទីទុយអើយទីទុយតបថាការយោសុបិនខាងទូបង្គំជាខ្ញុំព្រះអង្គយល់ជាប្រមាទពំបាននឹងជឿពំបានចុះខាងសត្វអន្ត្រីនោះម្ដេចក៏ព្រះអង្គជឿស្ដាប់យកជាប្រមាទបានបើសុបិនទូព្រះបង្គំជាខ្ញុំមិនពិតសុបិនសត្វអន្ត្រីនោះក៏មិនពិតដូចគ្នាព្រោះជាវិស័យសគុណជាតិដូចគ្នាសូមព្រះអង្គកាត់សេចក្តីនេះឲ្យបានប្រកបដោយយុត្តិធម៌ទាំងសងខាងឲ្យទានព្រះអេសូឮទីទុយស្ដីដូច្នោះក៏និយាយថាចូលឯងនាំយកដំរីសជាបាវឯងវិលទៅកាន់ទីលំនៅឯងវិញចុះការនេះយើងលើកលែងគ្នាតែប៉ុណ្ណោះទីទុយក្រាបថ្វាយបង្គំលាននាំដំរីម្ដាយនិងកូនទៅកាន់លំនៅវិញដំរីនិងម្ដាយទាំងកូនក៏បានរួចជីវិតនៅជាសុខសប្បាយតទៅព្រោះបានជួបនឹងទីទុយជាកល្យាណមិត្តជាអ្នកប្រាជ្ញអាចជួយដោះទុក្ខបានដោយប្រពៃបាទពុកម៉ែបងប្អូនរឿងសត្វអន្ត្រីរបស់ព្រះអេសូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណរកការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរកកំហុសខុសឆ្គងដែលធ្វើការអត្ថាធិប្បាយទៅ
មានភាពដាល់អួលដល់ប្រការណាមួយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនរាល់ការជួយគាំទ្រនិងជួយចុច Subscribe ដើម្បីតាមដានព័ត៌មានក៏ដូចជាវីដេអូជាច្រើនទៀតផងដែរបាទខ្ញុំសូមអរគុណសូមគោរពលា